អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រមត្តទាំងអស់គ្នាជាទីមេត្រីអញនោះចောက်ភ្ជាប់បណ្ភ្លៀងពិធីកោលោកជាវិបុលសម្រេចចិត្តទៅបួសសង្ឃុនឪពុកម្តាយពិធីការនេះដល់ឆ្នាំអ្នកនាងគង្គសុជាតិនិងស្វាមីរបស់នាងគឺលោកជាវិបុលកាន់តែមានភាពលោកលឿននិងមានក្តីសង្ឃជាខ្លាំងនៅក្នុងរង្វង់គ្រួសារ ដែលតែងតែបើកបង្ហាញពីសកម្មភាពស្វិតស្វិតជាច្រើននៅលើបណ្ដាញសង្គមឲ្យហ្វេនហ្វេនបានទស្សនាផងដែរក្នុងរដូវកាលភ្ជុំបិណ្ឌអ្នកនាងគង្គសុជាតិនិងលោកជាវិបុលមានដំណើរកំសាន្តមួយទៅកោះសង្សានិងកន្លែងផ្សេងទៀតក្នុងខេត្តកំពតមើលទៅពិតជាពោពេញដោយក្តីសុខសប្បាយរីករាយខ្លាំងណាស់ អវ័យដែលគូអោយចាប់អារម្មណ៍និងភញបលនោះស្រាប់តៃនាថ្ងៃទី21ខែកញ្ញាឆ្នាំ2020នេះមហាជនជាច្រើនស្រលង្កាំងជាខ្លាំងក្រោយឃើញលោកជាវិបុលកោស័កសាងភ្នូនៅវត្តនិក្រូតវត្តហៅវត្តកុលតតឹងមល់តើទឹកមកពិតជាច្រះថ្លាខ្លាំងណាស់ក្នុងនោះអ្នកនាងកុងសុជាតបានបង្ខោះរូបភាពជាច្រើនសិលักษณ์នៃពិធីបំបុះនេះឲ្យភ្ជាប់សារបញ្ជាក់ថា សូមឲ្យសទ្ធាបុននៃការបុណ្យរបស់លោកបងបានជាផលបុណ្យឲ្យបានជាកុសលដល់ថ្លៃថ្លានិងបានជាការលើកស្ទួយព្រះពុទ្ធសាសនាកងសិស្សជាតិក៏បានប្រាប់បន្ថែមនៅក្នុង comment នៃការផុសនេះថាដេចគុណមច្ចាសាងភ្នូសងគុណអุปគមម ндай ចាពិតជាភញពអលមែនទេស្រាប់តែសុកសង ចប់ពិធីបន់ជុំបន់បែបជាឃើញវត្តមានរបស់លោកជាវិបុលទៅសាងភ្នួរដោយមូលហេតុនៃការសាងភ្នូរបស់លោកគឺសងគុណឪពុកម្តាយឃើញថាពិតជាជ្រះថ្លាមែនទែនមិនដឹងពេលណាដែលព្រះដេចជគុណជាវិបុលនិងលាជាសិក្ខាបទនោះទេមិនដឹងថាមួយសប្តាហ៍10ថ្ងៃ1ខែឬក៏1ឆ្នាំឡើយតែរងចាំមើលបន្តទៀត ចាអរគុណដល់បងប្អូនទាំងអស់គ្នាតេតងនឹង program នេះដែរក៏សូមបិចប់តែត្រឹមនេះសូមចុច subscribe នឹងរូបកណ្ដឹងដើម្បីទទួលបាន program ថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា